សួស្តីអ្នកនរអគ្នាជួបខ្ញុំបាទទៀតហើយ Dinner Football នៅថ្ងៃនេះខ្ញុំបង្ហាញមកទ្វារថ្មីមួយសម្រាប់ចែកជូនដល់លោកអ្នកទស្សនាពិសេសសម្រាប់បងប្អូនដែលមានបំណងចង់ដាក់ប្រភេទទ្វារឈើហើយម៉ូតនេះគឺតម្លៃសមរម្យទេតម្លៃត្រឹមតែ750ទេគឺ100រៀលតម្លើង100រៀលទាំងបាញ់ថ្នាំទាំងតិចទាំងសោគឺតម្លៃវាត្រឹមតែ750ទេហើយវាជាប្រភេទឈើសក្រមមុខកាត់របស់វាបានមុខកៅ99បូកនឹង9វា108 108បូកនឹងក្រង55ហ៊ុនមកតាក់ទៀតវាទៅជា2ម៉ែត្រវា200ពេញហើយកម្ពស់របស់វាបាន220សម្រាប់អង្គរៈជុំវិញគេហៅថាអង្គរៈជុំវិញគឺចេញមកខាងបាន3ខាងលើបាន45ខាងលើបាន45អ្នកទាំងអស់គ្នាយើងលៃយ៉ាងណាឲ្យវាមើលទៅមកសមដែរមកស្អាតដែរហើយចំពោះទឹកថ្នាំគឺយើងប្រើប្រភេទទឹកថ្នាំធម្មជាតិទឹកថ្នាំលេខ1សម្រាប់អ្នកដែលចាប់អារម្មណ៍អាចធ្វើការខលមកតាមរយៈលេខទូរស័ព្ទខ្ញុំបានឬក៏តាមរយៈ Telegram ដែលខ្ញុំដាក់នៅក្នុងវីដេអូនឹងតែម្ដងសម្រាប់អ្នកដែលចាប់ដើមចង់រៀនបាញ់ថ្នាំអីក៏អាចទៅអ្នកតំណងមកតាមរយៈ Telegram នឹងបានដែរសម្រាប់អ្នកដែលស្រឡាញ់ប្រភេទទ្វារឈើតែខ្វះថវិកាអាចមើលម៉ូតនេះបានហើយតម្លៃវាមករួចរាល់គឺប្រភេទឈើសក្រមទៀតធានាតែស្ងួនអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានស្ពងមានតាមខាងត្រេកហើយទុកផងសង្ឃឹមតែជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា